បាទខ្ញុំបាទសូមលំអរកាយគោរពនិងជម្រាបសួរសួស្តីនិងសូមស្វាគមន៍ស្វាគមន៍ថ្មីមកកាន់ឆាណែលបាទខ្មែរហិស្តូរីដែលជាឆាណែលចែករំលែកនៅប្រវត្តិសាស្ត្រខ្មែរប្រវត្តិបាទបុគ្គលល្បីៗរួមទាំងប្រវត្តិអ្នកដឹកនាំផ្សេងៗទៀតបាទក្នុងនោះក៏មានព័ត៌មានច្រើនទៀតផងដែរបាទតើដល់ណាជាអ្នកសម្លាប់អ៊ីវកាបាទប្រធានរដ្ឋសភាឆ្នាំ1960ខ្ញុំជឿជាក់ថារឿងរ៉ាវទាំងអស់នេះបងប្អូនប្រជាពលរដ្ឋខ្មែរយ
អំពីរឿងរ៉ាវទាំងអស់នេះដើម្បីទទួលបានព័ត៌មានថ្មីថ្មីកុំភ្លេចចុចប៊ូតុង Subscribe ចុចរូបបណ្ដឹងនិងជួយចែករំលែកក៏ដូចជាជួយឲ្យមានដៃនិង Comment ខាងក្រោមវីដេអូនេះផងដែរបាទអូខេកុំឲ្យខាតពេលវេលាយូរខ្ញុំនឹងធ្វើការជម្រាបជូនពិសាតែម្ដងនៅល្ងាចម៉ោង6ថ្ងៃទី14ខែមករាឆ្នាំ1950អ៊ីវកាត្រូវបាត់បង់ជីវិតដោយជន់មិនស្គាល់មុខគប់គ្របបាយដៃនៅទីស្នាក់ការគណៈបកប្រជាធិបតេយ្យកិច្ចកម្មដ៏កំសាកថោកទាបនេះមិនត្រូវបានគេរកឃើញជន់ដៃដល់ឬអ្នកនៅពីក្រោយខ្នងឡើយប៉ុន្តែមន្ត្រីគណៈបកប្រជាធិបតេយ្យខ្លះសង្ស័យទៅលើពួកបារាំងខ្លះសង្ស័យទៅលើព្រះមហាក្សត្រនរោត្តមសីហនុខ្លះចោទថាយ៉ែមសំបូជាមេខ្លោងតែក្រោយមកបើតាមការស៊ើបអង្កេតរបស់ប៉ូលីសអំពីកិច្ចកម្មនេះត្រូវបានរៀបចំឡើងដោយព្រះអង្គម្ចាស់នរោត្តមណរិនដេតជាប្រធានគណៈបកចម្រើនជឿនលឿនហើយទ្រង់បានរត់គេចខ្លួនទៅក្រៅប្រទេសបាត់សពអ៊ីវកាសត្រូវបានដង្ហែយកទៅតម្កល់នៅគេហដ្ឋានរបស់គាត់នៅផ្ទះលេខ233នៅផ្លូវសុធារសមាត់ទន្លេខាងត្បូងវត្តកែវព្រះភ្លើងដើម្បីធ្វើបុណ្យតក្កណានុបទាន7យប់7ថ្ងៃលុះដល់ថ្ងៃទី22ខែមករាឆ្នាំ1950សពត្រូវដង្ហែជាក្បួនយ៉ាងមហាឡារឹកឆ្ពោះទៅវត្តបទុមបដីក្បួនដង្ហែនោះក៏ក្រឹកក្រែងនិងបាត់បែនតាមផ្លូវជាច្រើនក្នុងក្រុងភ្នំពេញគឺចេញពីគេហដ្ឋានសពតាមផ្លូវសុធារសមាត់ទន្លេត្រង់ទៅខាងត្បូងបាត់ទៅទិសបាទសំទោសបាត់ទៅលិចដល់ផ្លូវព្រះនរោត្តមឆ្ពោះទៅខាងជើងមកដល់ផ្លូវអុកញ៉ាសើនគុយរហូតដល់មាត់ទន្លេបាត់តាមផ្លូវអុកញ៉ាឈុនទៅបាត់ចូលមកលិចវិញមកឈប់នៅមុខមន្ទីររដ្ឋសភាបាទសំទោសនៅមុខមន្ទីរសភាជាតិនិមន្តព្រះសង្ឃបាំងស្កូលជូនសពរហូតចប់សពគ្រប់បាទទើបក្បួនបន្តដំណើរតាមផ្លូវអុកញ៉ាឈុនមកលិចវិញចូលទៅត្បូងតាមផ្លូវវត្តបទុមវតីទៅឈប់នៅឈាបនដ្ឋានវត្តបទុមវតីដើម្បីបូជាសពអ៊ីវកាកើតនៅក្នុងឆ្នាំ1905នៅឃុំសង្កែខេត្តបាត់ដំបងគាត់ជាកូនប្រុសទូលនៅក្នុងគ្រួសារមួយដែលមានឪពុកឈ្មោះអ៊ីវហេងនិងម្ដាយឈ្មោះទឹកកាលនៅវ័យកុមារគាត់បានចូលរៀននៅសាលាវត្តកណ្ដាលបន្ទាប់មកទៀតគាត់បានចូលរៀននៅសាលាបឋមសិក្សាខេត្តបាត់ដំបងរួចសិក្សានៅវិទ្យាល័យព្រះស៊ីសុវត្ថិក្រុងភ្នំពេញនិងសាលាពាណិជ្ជកម្មក្រុងហាណូយបន្តមកទៀតបានប្រឡងជាប់លេខ1នៅសាលាពាណិជ្ជកម្មនោះនៅក្នុងឆ្នាំ1927ឆ្នាំ1928គាត់បានត្រឡប់មកមាតុប្រទេសវិញហើយបានចូលធ្វើការនៅក្រុមហ៊ុន The Nivea សុទ្ធ The Nivea នៅក្រុងភ្នំពេញនិងក្រុមហ៊ុនចំការកៅស៊ូបារាំងនៅស្រុកមីមុតខេត្តកំពង់ចាមនៅឆ្នាំ1928នោះគាត់បានឈ្នះក្តីប្រធានក្រុមហ៊ុនកៅស៊ូជាជនជាតិបារាំងពីបទប្រមាថមើងងាយគាត់នៅទីនោះហើយគាត់បានមកចាប់ដើមអាជីពជាសហគ្រិនស្ថាបនាមួយនៅស្រុកមីមុតនោះបន្តទៀតនៅក្នុងឆ្នាំ1929គាត់បានរៀបអភិវិពាជាមួយនឹងអ្នកគ្រូម្នាក់ឈ្មោះកឹមសុរីសំទោសកឹមសេរីហៅពីងនឹងមានកូនពីរនាក់ក្នុងនោះមានម្នាក់ឈ្មោះអ៊ីវបណ្ណាកាហើយអ៊ីវបណ្ណាកានេះបានរៀបការជាមួយនារីម្នាក់ឈ្មោះបាទអ៊ុសុផានិតជាកូនស្រីពៅរបស់អ៊ុផានកែវនិងអ្នកស្រីមុំពីងម្ដាយអ្នកម្នាងមូនិចអូតាមពិតគាត់ខ្សែស្រឡាយបាទស្ដាច់តែបាទអូខេអ៊ុសុផានិតត្រូវជាបងប្អូនអ្នកម្នាងមូនិចតែឪពុកផ្សេងគ្នាបាទខ្សែស្រឡាយព្រះមហាក្សត្របាទតបីរវល់ក្នុងមុខរបររកស៊ីជាសហគ្រិនភាពសំទោសជាសហគ្រិនស្ថាបនាយ៉ាងណាក៏អ៊ីវកាសក៏បានឆ្លៀតឱកាសរៀនសូត្រខ្លួនឯងបន្ថែមទៀតរហូតប្រឡងជាប់អាហារូបករណ៍ទៅបន្តសិក្សានៅវិទ្យាស្ថានគីមីនៅទីក្រុងបែកដូ
ប្រទេសបារាំងនៅក្នុងឆ្នាំ1532ប៉ុន្តែពួកបារាំងបែរជារារាំងមិនឲ្យទៅបន្តការសិក្សាទៅវិញគាត់ក៏ត្រឡប់មករកស៊ីជាសហគ្រិនសាធារណការនៅស្រុកកំណើតគាត់ឯក្រុងបាត់ដំបងវិញនឹងបានក្លាយជាសមាជិកគណៈកម្មការចម្រុះនៃឧត្តមក្រុមប្រឹក្សាការពារផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអមរដ្ឋាភិបាលខ្មែរផងដែរពីឆ្នាំ1541គាត់បើកហាងលក់ឱសថនិងបើកសិប្បកម្មធ្វើសាប៊ូនៅក្រុងបាត់ដំបងរហូតដល់ឆ្នាំ1545គាត់ក៏បានទៅបម្រើការងារជាមន្ត្រីជាន់ខ្ពស់នៅក្រសួងសេដ្ឋកិច្ចនៅឯក្រុងភ្នំពេញឆ្នាំ1546អៀវកាសបានចូលរួមជាមួយនឹងព្រះអង្គម្ចាស់ស៊ីសុវត្ថិយុទ្ធវង្សបង្កើតគណៈបកប្រជាធិបតេយ្យនិងចូលរួមបោះឆ្នោតនៅថ្ងៃទី1ខែកញ្ញាឆ្នាំ1946ទទួលបានជោគជ័យយ៉ាងធំធេងហើយបានឡើងជាប្រធានសភាពិគ្រោះធម្មនុញ្ញលុះដល់ចុងឆ្នាំ1547ក៏បានជាប់ឆ្នោតធ្វើជាប្រធានរដ្ឋសភាថ្មីបាទម្ដងទៀតក្រោយព្រះមហាស្វាមីនរោត្តមសេនុប្រកាសរំលាយសភានៅថ្ងៃទី18ខែកញ្ញាឆ្នាំ1549អៀវកាសក៏ត្រូវបានតែងតាំងជានាយរដ្ឋមន្ត្រីពីថ្ងៃទី20ខែកញ្ញាដល់ថ្ងៃទី28ខែកញ្ញាឆ្នាំ1549ពោលគឺគាត់បានធ្វើនាយរដ្ឋមន្ត្រីរយៈពេលតែ8ថ្ងៃតែប៉ុណ្ណោះលុះដល់ថ្ងៃទី14ខែមករាឆ្នាំ1550ក៏ត្រូវបាត់បង់ជីវិតដោយសារការគប់គ្រាប់បែកដៃចូលស្នាក់ការគណៈបកប្រជាធិបតេយ្យនោះតែម្ដងទៅតាក់ទងដល់មេដឹកនាំគណៈបកប្រជាធិបតេយ្យពិសេសគឺព្រះអង្គម្ចាស់ស៊ីសុវត្ថិយុតិវង្សដែលសុគតទៅហើយនោះព្រះមហាសត្វនរោត្តមសេនុនៅចាំបានថាពួកអ្នកជិតស្និទ្ធនឹងទ្រង់យុតិវង្សមួយចំនួនមានបំណងចង់សាងសង់ចេតិយមួយដែលមានទំហំធំជាងចេតិយរបស់ព្រះបរមសពព្រះមហាក្សត្រនរោត្តមស៊ីសុវត្ថិនិងព្រះបរមសពព្រះមហាក្សត្រព្រះមុនីវង្សដែលសាងសង់នៅលើកំពូលភ្នំព្រះរាជទ្រព្យក្នុងស្រុកឧដុង្គនោះទៅទៀតហើយវត្តដែលញាតិវង្សរបស់ទ្រង់យុទ្ធវង្សតែងតែទៅធ្វើបុណ្យគឺស្ថិតនៅបាទទំនាបជើងភ្នំព្រះរាជទ្រព្យដែលជាកន្លែងកំណើតរបស់ទ្រង់យុទ្ធវង្សផងដែរដូច្នេះអ្នកជិតស្និទ្ធនឹងសពទ្រង់យុទ្ធវង្សស្រមៃស្រមៃចង់សាងមហាចេតិយដ៏ធំមួយដែលមានកម្ពស់ស្មើនឹងកម្ពស់ភ្នំព្រះរាជទ្រព្យដែរក្រោយពេលគូសវាប្លង់ហើយទើបពួកគេដឹងថាត្រូវចំណាយលុយកាក់សម្បើមណាស់បាទដំបូងពួកគេយកថវិកាជាតិមួយចំនួនទៅសាងសង់ចេតិយនោះនឹងអំពាវនាវដល់សពរស់ជនឲ្យជួយឧបត្ថម្ភបន្ថែមប៉ុន្តែសម្រាប់អ្នកក្រីក្រគ្មានអ្វីសម្រាប់ចូលរួមពិភាក្សាទានដល់ឡើយហើយអ្នកមានភាកច្រើនគឺមិនងាយនឹងចំណាយលុយកាក់ដោយគ្មានបានផលប្រយោជន៍អ្វីមកឲ្យគេវិញនោះទេពួកអ្នកចាត់ចែងប្រមូលលុយកាក់នេះបានតម្រង់មុខបាទព្រួយទៅរកពួកគ្រូបង្រៀនដែលគ្រប់គ្រងសឹងអខាញ់និងគណៈបកប្រជាធិបតេយ្យវិញតែពួកគ្រូបង្រៀនដែលមានប្រាក់ខែបន្តិចបន្តួចពុំមានលទ្ធភាពចូលរួមវិភាគទាននោះចំពោះគម្រោងសាងសង់ដ៏សម្បើមនោះឡើយចំណែកឯសិស្សានុសិស្សវិញមានតែលះបង់លុយកាក់ដែលឪពុកម្ដាយឲ្យទុកទិញចំណីឬការ៉េមកៃម្នាក់ប៉ុន្មានសេនប៉ុណ្ណោះដើម្បីរួមចំណែកក្នុងការកសាងសង់មហាវិមានចេតិយនោះដូច្នេះបញ្ហាខ្វះខាតលុយកាក់ដោយច្រើនសន្ធឹកសន្ធាប់នោះធ្វើឲ្យអិសរាជជនជាន់ខ្ពស់របស់គណៈបកមួយចំនួនមានបំណងផ្លាស់ប្ដូរគម្រោងនេះមកសាងសង់ចេតិយសំរុំមួយសំលមមនឹងលុយកាក់ដែលប្រមូលបានតែពួកអ្នកជិតស្និទ្ធជាមួយនឹងទ្រង់យុទ្ធវង្សនៅតែចចេះសាងសង់មហាវិមានចេតិយដោយស្កឹមស្កៃដែលពុំមានលទ្ធភាពសាងសង់បាននោះដដែលព្រះមហាក្សត្រនរោត្តមសេនុនៅចាំបានទៀតថាចំណែកនៅក្នុងសភាបើទោះបីមានការជំទាស់ពីគណៈបកប្រឆាំងយ៉ាងណាក៏ដោយក៏មានសមាជិកសភាមកពីគណៈបកប្រជាធិបតេយ្យភាគច្រើនលើលុបបានបោះឆ្នោតអនុម័តឲ្យមានច្បាប់ពិសេសមួយដោយបង្ខំឲ្យប្រជាពលរដ្ឋទាំងអ្នកទីក្រុងនិងអ្នកស្រែចម្ការក្នុងមួយខ្នងផ្ទះត្រូវបង់វិភាគទានជាទឹកប្រាក់ស្មើនឹងចំនួន5ហ្វ្រង់បារាំងដើម្បីរួមចំណាយសាងសង់មហាចេតិយដ៏ធំនោះប៉ុន្តែនៅទីបំផុតពួកគេបានត្រឹមតែសាងសង់វិមានតម្កល់អតិធិធមួយតូចធម្មតាប៉ុណ្ណោះមជ្ឈដ្ឋានជាច្រើនបានកត់សម្គាល់ថាការសាងសង់វិមានដ៏តូចនេះមិនស័ក្តិសមនឹងលុយកាក់ដែលប្រមូលបាននោះឡើយហើយសង្ឃឹមថាប្រាក់មួយចំនួនធំដែលនៅសល់ពីការសាងសង់នោះពួកគេនឹងបងវល់ចូលជាថវិការដ្វិញប៉ុន្តែអ្នកដែលបានចូលវិភាគទានទាំងប៉ុន្មានមានការខកចិត្តយ៉ាងខ្លាំងព្រោះ
លុយកាក់ដែលពួកគេប្រមូលមកពីគ្រប់មជ្ឈដ្ឋានយ៉ាងច្រើនសន្ធឹកសន្ធាប់នោះបែរជាសាងសង់បានត្រឹមតែចេតដីមួយតូចប៉ុណ្ណោះហើយលុយដែលនៅសល់មួយចំនួនធំក៏មិនឃើញបង្វិលចូលជាថវិការដ្ឋបញ្ញាដែរបាទអញ្ចឹងនេះតាមរយៈខ្លឹមសារនៃអត្ថបទឬក៏រឿងរ៉ាវនេះមានន័យថាពីសម័យនោះក៏បាទពុករលួយបាទក៏មានជាពុករលួយដែរបាទអញ្ចឹងលុយដែលបានប្រមូលមកហ្នឹងដូចថាសសឡាយគាត់ខំបង្អត់ប្រមូលពង្រត់ពីមាត់ពីកអញ្ចឹងហើយពុកម្ដាយដែលមានលទ្ធភាពឲ្យហ្នឹងគឺថាយកទៅចូលបាទយកទៅចូលដើម្បីសាងសង់ចេតិយអ្នកស្នេហាជាតិហ្នឹងបាទហើយនឹងដាក់គេថាគំនាបសង្កត់ឬក៏ដាក់កម្រិតយកពុនពីប្រជាជនទាំងនៅក្នុងក្រុងក៏ដូចជាខេត្តបាទហើយក្រោយពីទទួលបានប្រាក់ហើយគឺមិនធ្វើទេតែជាធ្វើត្រឹមតែរូបកន្លែងមួយតូចបាទអញ្ចឹងលុយដែលសល់ប្រមាណនេះគឺមិនយកចូលវត្តទេគឺនាំគ្នាដាក់ហៅប៉ៅបាទអញ្ចឹងតាមរយៈការពុករលួយគឺមិនមែនតែសង្គមសពថ្ងៃនេះទេសូម្បីតែសង្គមពីមុនក៏មានភាពពុករលួយដូចគ្នាដែរបាទអូខេប្រិយមិត្តទូទាំងនៃជនមិត្តទាំងអស់គ្នារឿងរ៉ាវដែលតាក់ទងទៅនឹងការសម្លាប់ឬក៏ការស្លាប់ក៏ដូចជាប្រវត្តិលោកអៀវកាសបាទតែខ្ញុំបាទបានជម្រាបជូនប្រិយមិត្តទូទាំងនៃជនមិត្តទាំងអស់គ្នាគ្នាគណៈពេលនេះគឺសន្មតថាចប់បាទហើយបើសិនជាមានកន្លែងណាខុសឆ្គងឬក៏លុះលុះបាទឬក៏មិនសមរម្យឬក៏ថាអ្វីដែលខ្ញុំបានលើកយកមកនេះគឺជាប្រវត្តិមួយដែលធ្វើការកន្លែងខុសសូមប្រិយមិត្តអ្នកអស់គ្នាមេត្តាខមមិនខាងក្រោមវីដេអូម្នាក់មួយម្នាក់មួយបាទអូខេជូនពរឲ្យប្រិយមិត្តទូទាំងនៃជនមិត្តទាំងអស់គ្នាជួបតែសំណាងល្អមានសុខភាពល្អមានសុខសុវត្ថិភាពគំរូថែរក្សាសុខភាពអ្នកអស់គ្នាខ្ញុំបាទនឹងវិលមកជួបអ្នកអស់គ្នានៅក្នុងឱកាសក្រោយទៀតបាទសូមអរគុណ។